នេះនេះជាកម្មវិធីនេះណាស់នេះបកចាំតែប្រជាជនតាមប្រកោត្រូវមួយអូឡានប៉លីសទៀតខ្លួនទៅការប៉លីសដល់ហ្នឹងអ្នកឡានប៉លីសទៀតនៅឡែនអូកុំបានប្រកោផ្លូវហ្នឹងចាប់ផ្ទះទៀតនេះចាប់ផ្ទះក្រោយដល់កអីចាំអូននៅកន្លែងណាមិញកន្លែងខ្ញុំចាំមកចាំខ្ញុំចាំមកចាំអូលោកតែលោកហិនអូចាប់មកហើយតោះដាក់លេខឡានសិនអីទុកនេះអ្នកលោករហិនសំណាងឲ្យបានប្រកោភ្លើងឲ្យបានប្រកោភ្លើងទៅចាំផ្ទះនេះទៀតនេះទៅលុបមុនជាងនេះទៀតនៅតែកុំចូលផ្ទះសំមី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 អរេនោះទៀតមកទៀតកុំមកអរេនេះនេះនេះមកទៀតចូលក្រុមមកទៅកុំទៅប៉លីសទាំងអស់ហ្នឹងទៅប៉លីសទាំងអស់អើណាស់អូនជួយម៉ែអើយនេះតិចឡា